ចានេះខ្ញុំមានព័ត៌មានមួយតាក់ទងទៅនឹងគ្រោះថ្នាក់ចរាចរណ៍ចាដែលបុគ្គលឡើងដោយរថយន្តចរឡងរវាងបុករថយន្តចាស្តារិករឡាប់ចូលកន្លែងម៉ាសារថធីយ៉ាម៉ាសាសង្កាត់ចាបានអសង្កត់អបរោះចំនួន 2 នាក់នឹងឲ្យរងរបួសធ្ងន់ចាគ្រោះថ្នាក់ចរាចរណ៍នៅចំណុចផ្លូវខ្វាយរថយន្តចរឡងរវាងបុករថយន្តស្តារិកខ្នាត ចាំមួយរយហកសបីក្នុងអសង្កាត់ទួលស្វាយប្រៃទីមួយខណ្ឌចំការមនហើយបើតាមប្រភពព័ត៌មានបានបន្តឲ្យដឹងថាមុនពេលកើតហេតុចរថយន្ត Range Rover ពណ៌សអត់មានស្លាកលេខចាបានបើកតាមផ្លូវលេខ 167ក្នុងទិសដៅពីជើងទៅត្បូងចាចំណែកឯរថយន្ត Straric ពណ៌កណ្ដោប្រមេះចាពាក់ស្លាកលេខភ្នំពេញពីការ 761 បានបើកតាមផ្លូវលេខ 306 ទៅដៅចាពីការទៅលេខខណៈដែលមកដល់ចំណុចកើតហេតុជាផ្លូវបែកជា 4 រថយន្ត Range Rover នោះគឺបានបុករថយន្ត Straric ពេញទំហឹងបណ្ដាលឲ្យរថយន្ត Straric ផ្លងក្រឡាប់ទៅចូលហាងម៉ាសារថធីយ៉ាម៉ាសានិងស្ទីមចាបណ្ដាលឲ្យបរិភពពីរនាក់ម្នាក់ជាសន្តិសុខនិងម្នាក់ទៀតជាអ្នករត់ម៉ូតូដុបនឹងរងរបួសធ្ងន់ពីរនាក់នឹងបណ្ដាលឲ្យខូចខាតម៉ូតូចំនួន 3 គ្រឿងរួមជាមួយនឹងរបស់របរនៅក្នុងហាងម៉